សម្តេចហ៊ុនសែនប្រកាសថានឹងបន្តផ្តល់ប្រាក់ឧបត្ថម្ភ40ដុល្លារនៅក្នុងមួយខែដល់អ្នកធ្វើការងារនៅក្នុងវិស័យ២នេះបងប្អូនជាទីគោរពរាប់អានទោះបីជាមានវិបត្តិ COVID នៅក្នុងប្រទេសកម្ពុជាក៏ដោយប៉ុន្តែប្រមុខរដ្ឋាភិបាលលោកនៅតែប្រកាសអះអាងចំពោះការផ្តល់ជូនបងប្អូនប្រជាពលរដ្ឋនៅក្នុងវិស័យទាំងពីរនេះក្រសួងទេសចរណ៍នៅក្នុងថ្ងៃទី25ខែមីនាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសណែនាំដល់រដ្ឋាភិបាលដែលស្ដីអំពីវិធានការបន្ថែមដើម្បីបន្តគ្រប់គ្រងផលប៉ះពាល់លើវិស័យសំខាន់ៗនៃសេដ្ឋកិច្ចនៅក្នុងបរិបទនៃវិបត្តិ COVID-19 និងការស្ដារជំរុញកំណើនសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាអំឡុងពេលក្រោយពេលវិបត្តិ COVID-19 និងគួរបញ្ជាក់ថាបន្ទាប់ពីរោងចក្រសាគ្រានៅក្នុងវិស័យកាត់ដេរវិជនភ័ណ្ឌស្បែកជើងផលិតផលធ្វើដំណើរដូចជាផលិតផលធ្វើកាបូបវិស័យទេសចរទទួលបានលិខិតអនុញ្ញាតឲ្យភ្ជាប់កិច្ចសន្យាការងារនិងលិខិតអនុញ្ញាតឲ្យពន្យាការភ្ជាប់កិច្ចសន្យាការងារពីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក្រោយពីបានបំពេញតាមលក្ខខណ្ឌវិនិច្ឆ័យនៅលើលក្ខខណ្ឌនៃការភ្ជាប់កិច្ចសន្យាការងាររដ្ឋាភិបាលកម្ពុជានឹងបន្តផ្តល់ប្រាក់ឧបត្ថម្ភ40ដុល្លារអាមេរិកនៅក្នុងមួយខែសម្រាប់កម្មករនិយោជកចំនួន1នាក់នៅក្នុងពេលអំឡុងនៅក្នុងវិស័យកាត់ដេរវិជនភ័ណ្ឌស្បែកជើងនិងផលិតផលធ្វើដំណើរនិងកាបូបសម្រាប់រយៈពេល3ខែបើបន្ថែមទៀតពីខែមេសារហូតដល់ខែមិថុនាឆ្នាំ2021ម្ចាស់រោងចក្រសាគ្រានៅក្នុងវិស័យទាំងនេះគឺត្រូវតែបន្ថែមចំនួន30ដុល្លារអាមេរិកសម្រាប់កម្មករនិយោជកនៅក្នុងម្នាក់ជាការសរុបកម្មករនិយោជកម្នាក់គឺទទួលបាន70ដុល្លារអាមេរិកនៅក្នុងមួយខែបន្តផ្តល់ប្រាក់ឧបត្ថម្ភ40ដុល្លារអាមេរិកនៅក្នុងមួយខែសម្រាប់កម្មករនិយោជកក្នុងមួយអ្នកដែលបំពេញការងារនៅក្នុងវិស័យទេសចរដូចជាសន្តាគារផ្ទះសំណាក់ភោជនីយដ្ឋាននិងភ្នាក់ងារទេសចរសម្រាប់រយៈពេល3ខែបន្ថែមទៀតពីខែមេសាដល់ខែមិថុនាឆ្នាំ2021សហគ្រាសនិងអាជីវកម្មនៅក្នុងវិស័យទេសចរត្រូវចូលរួមចំណែកតាមគោលការណ៍ស្ម័គ្រចិត្តនិងតាមលទ្ធភាពជាក់ស្ដែងបន្ថែមលើអ្វីដែលរដ្ឋាភិបាលបានផ្ដល់ជូនបន្តលើកលែងការបង់ពន្ធប្រចាំខែគ្រប់ប្រភេទចំពោះសន្តាគារក្រុមហ៊ុនភ្នាក់ងារទេសចរដែលបានផ្ដល់ឲ្យដូចជាផ្ទះសំណាក់ភោជនីយដ្ឋាននិងបញ្ជីជាមួយនឹងអគ្គនាយកកឋានពន្ធដារដែលមានសកម្មភាពអាជីវកម្មនៅក្នុងរាជធានីភ្នំពេញខេត្តសៀមរាបខេត្តព្រះសីហនុខេត្តកែបខេត្តកំពតក្រុងបាវកនិងក្រុងប៉ោយប៉ែតផងដែរសម្រាប់រយៈពេល3ខែបន្ថែមទៀតពីខែមេសាដល់ខែមិថុនាឆ្នាំ2021អាជីវកម្មទាំងនេះនៅតែជាកាតព្វកិច្ចដាក់លិខិតក្រដាសពន្ធអាករនិងប្រើប្រាស់ប្រព័ន្ធអនឡាញសម្រាប់គ្រប់គ្រងអាជីវកម្មលើតម្លៃបន្ថែមអ៊ីវ៉ាត់ជារៀងរាល់ខែនៅក្នុងអំឡុងពេលដែលលើកឡើងពីនេះផងដែរបន្តលើកឡើងការបង់វិភាគទានរបបសន្តិសុខសង្គមផ្នែកហានិភ័យការងារបាននឹងផ្នែកថែទាំសុខភាពនៃបេឡាជាតិសន្តិសុខសង្គមនៅក្នុងអំឡុងពេលជួបការងារអាជីវកម្មឬផ្អាកដំណើរការអាជីវកម្មជាដើមបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like